قال رسول الله صلى الله عليه وسلم المؤمن مرآة المؤمن والمؤمن أخو المؤمن يكف عليه ضيعته ويحوط عنه ويطوه من ورائه رسول الله صلى الله عليه وسلم بان رملك براب يين ទាំងអស់គ្នាក្នុងនាមជាអ្នកដែលមានជំនឿនឹងអល់ឡោះស៊ុបហានជាម្ចាស់ថាអ្នកមុអ្មីនម្នាក់គឺជាកញ្ចក់ឆ្លុះបញ្ចាំងសម្រាប់អ្នកមុអ្មីនម្នាក់ទៀតអញ្ចឹងចំណុចនេះគឺចង់និយាយថាយើងទាំងអស់គ្នាអ្នកណាក៏ដូចអ្នកណាដែរមិនអាចថាយើងរស់នៅដោយដឹងកំហុសខ្លួនឯងទេជួនកាលសម្រាប់យើងជាអ្នកដែលមានជំនឿជាអ្នកដែលប្រតិបត្តិយើងមើលកំហុសខ្លួនឯងឲ្យឃើញទេតើតអ្នកផ្សេងមើលមកបានដឹងថាអូយើងនេះបុគ្គលនេះខុសខុសចេះឬខុសចុះនេះអញ្ចឹងយើងត្រូវការគ្នាទៅវិញទៅមកมันអាចថាថ្នាក់ដឹកនាំក្តីឬក៏អ្នកដែលនៅក្រោមអាវត្តក្តីយើងត្រូវការគ្នាអញ្ចឹងរាល់ការរិះគន់រាល់ការលើកជាមតិដើម្បីស្ថាបនាគ្នាយើងទទួលយកទៅថ្នាក់ដឹកនាំកែសម្រួលអ្នកដែលនៅក្រោមអាវត្តកាលណាគាត់ឃើញខុសយើងនាំគ្នាកែសម្រួលនៅអ្វីដែលខុសទៅអ្នកនៅក្រៅអាវ៉ាតឃើញថ្នាក់ដឹកនាំដែលមានកំហុសកុសឆ្គងយើងណាសិហាត់គ្នាទៅប៉ុន្តែណាសិហាត់គ្នាក្នុងន័យចង់កែលម្អហើយយើងដឹងហើយថាការណាសិហាត់គ្នាមិនទៅឆ្លោះគ្នាទេហើយការណាសិហាត់គ្នាត្រូវរើសពេលវេលាជួនកាលពេលវេលាខ្លះកន្លែងខ្លះយើងអត់ត្រូវនិយាយទោះបីជាយើងថាចង់រំលឹកគាត់ក៏ដោយក៏វាអត់ត្រូវដែរឧទាហរណ៍មុខជំនុំមុខមនុស្សច្រើនឃើញគាត់ធ្វើខុសអីមួយទៅដល់ដាក់ប្រាវប្រាវហ្មងហើយអានឹងអត់ត្រូវទេពួកគាត់ពេលខ្លះគាត់ខ្មាស់គេដែរអញ្ចឹងកញ្ចក់ឆ្លុះបញ្ចាំងអ៊ីស្លាមនៅអ៊ីស្លាមនេះគឺត្រូវការគ្នាទៅវិញទៅមកពេលខ្លះយើងជាអ្នកប្រតិបត្តិយើងអត់ដឹងតែខ្លួនយើងខុសទេដល់តែគេប្រាប់មកបានយកតម្រិតមកអូខុសមែនអញ្ចឹងកុំខ្លាចក្នុងការកែកាលណាយើងខ្លាចក្នុងការកែយើងមិនចេះកែខ្លួនឯងចប់ហើយអ្នកដែលមិនទទួលយកការណាសិហាត់គេលើផ្លូវត្រូវទេគឺមិនអាចកែខ្លួនបានទេអត់ជោគជ័យទេប៉ុន្តែយើងចង់និយាយថាគេណាសិហាត់លើផ្លូវត្រូវណាអ្នកខ្លះមិនមែនណាសិហាត់លើផ្លូវត្រូវទេអ្នកខ្លះចង់ឲ្យគេវិនិច្ឆ័យសាររុញរុញគេបញ្ចូលនឹងហ្មងអានឹងយើងអត់ត្រូវតាមទេយើងរាល់អ្វីដែលស្របច្បាប់ហើយជាការណាសិហាត់មួយសមរម្យទទួលយកចាស់ព្រោះអ៊ីស្លាមជាអ្នកដែលឆ្លុះបញ្ចាំងគ្នាទៅវិញទៅមកកុំតាំងខ្លួនឯងម្នាក់ទាំងលិនអស្ចារ្យដឹងត្រូវរហូតអត់ទេអត់ទេណ៎ណាហើយដែលអាងតាំងខ្លួនឯងថាជាអ្នកត្រូវទាំងអស់គឺខុសហើយព្រោះយើងជាអ្នកដែលខុសដូចគ្នាគ្រាន់តែខុសតិចខុសច្រើនតែប៉ុណ្្នឹងទេព្រោះនប៊ីយើងបានបញ្ជាក់ឲ្យតែគុលអ៊ីប៊ីនអាដាមខតតវ៉ហ្វៃវ៉ខៃរុលខតតអ៊ីនអតវ៉ប៊ុនអញ្ចឹងមនុស្សលោកទាំងអស់គឺតែងតែមានកំហុសអ៊ីប៊ីនអាដាមនេះប៉ុន្តែអ្នកដែលខុសហើយគេចាត់ទុកថាខុសល្អគឺជាអ្នកដែលចេះតើបាត់សំទុតដល់ឡោះអានឹងបានថាជោគជ័យហើយនប៊ីបានបន្តទៀតថាអលមុមីនុលអខុលមុមីនអ្នកមុមីនម្នាក់ជាពុះមួយនិងអ្នកមុមីនម្នាក់ទៀតពាក្យថាពុះមួយកន្លែងនេះយើងស្វែងយល់ទាំងអស់គ្នាថាមិនមែនតែយើងមិនមែនជាអ្នកដែលចេញពីផ្ទៃម្ដាយដូចគ្នាខុសគ្នាម្ដាយរបស់យើងក៏ប៉ុន្តែពាក្យថាពុះមួយកន្លែងនេះពុះមួយក្នុងនាមជាអ្នកកាន់សាសនាអ៊ីស្លាមមានអល់ឡោះតែមួយដូចគ្នាមានរ៉ូសូលតែមួយដូចគ្នាចឹងខុសត្រូវអីយើងមើលទៅលើច្បាប់ណែនាំគ្នារំលឹកគ្នាក៏រំលឹកត្រឹមកម្រិតច្បាប់អានឹងមិនចេះមានបញ្ហាទេប៉ុន្តែកុំឲ្យតែបំពេញកាលណាបំពេញអានឹងបញ្ហាខុសហើយហើយនប៊ីបានបន្តទៀតថាយ៉ាគូហ្វូអាឡៃហ៊ីដៃអាតូហ៊ូហើយអ្នកមុមីនម្នាក់ក៏ត្រូវតែជួយការពារទ្រព្យសម្បត្តិរបស់អ្នកមុមីនគ្នាឯងដែរអញ្ចឹងមិនអាចថាអាងថាមិនមែនទ្រព្យសម្បត្តិរបស់យើងយើងថាឥឡូវអ្នកណាយករបស់អ្នកណាយកទៅអ្នកណាលួចរបស់អ្នកណាលួចទៅអ៊ីស្លាមអត់ទេថ្ងៃក្រោយអល់ឡោះសួរយើងកាលណាយើងដឹងថាបុគ្គលនឹងឬក៏របស់របស់គ្នាអ៊ីស្លាមនេះឯងនៅទីនេះហើយមានគេមកបំពេញយើងត្រូវជួយគ្នាការពារត្រឹមកម្រិតដែលយើងអាចជួយបានប៉ុន្តែបើយើងលើកទឹកចិត្តឲ្យបាត់ចុះអានឹងយើងថ្ងៃក្រោយអល់ឡោះសួរតែអ៊ីស្លាមឲ្យយកចិត្តទៅដាក់លើហ្នឹងហើយមួយទៀតវ៉ៃយ៉ាហ៊ូទូហ៊ូមានវ៉ារ៉អ៊ីហើយក៏ត្រូវតែជួយថែរក្សាទ្រព្យសម្បត្តិរបស់អ្នកអ៊ីស្លាមគ្នាឯងនៅពេលដែលគាត់អវត្តមានឥឡូវឧទាហរណ៍អ្នកជិតខាងផ្ទះជាប់គ្នាពេលដែលគាត់អត់នៅក៏យើងត្រូវចេះជួយការពារទ្រព្យសម្បត្តិរបស់គាត់តាមកម្រិតដែលយើងអាចជួយបានដែរព្រមទាំងអានេះអត់ណាអត់នៅអណាចង់លួយអីលួយទៅមិនមែនរបស់ខ្ញុំផងអត់ទេថ្ងៃក្រោយអស់សួរព្រោះអ្នកពាក្យថាពុះមួយនឹងគ្នាមួយម៉ាត់នេះគឺខុសតែម្ដាយផ្ទុយគ្នាខុសគ្នាទេប៉ុន្តែការងារគឺត្រូវតែជាថាចេះជួយគ្នាទៅវិញទៅមក
chừng ở đây đàn bị bàn này nón của mùi Islam Protestant và dương dốt cho tục đại chúng phục phành hàn đi bán đó nè từ dương và con chia tàu na của dương ăn một bát đây tàu na của miền kia đây tàu na của miền tụng nục chết đây tại tôi từ vinh Protestant và riêng riêng luôn hai tàu na của bà rầm đây mẹ tàu Rossi và bà tè nè nước miền này chui mưa tè cho cái này của mình ta về ở miền này chui tiệp hơn khán đi tàu của khán đi bà chết khán đi tàu của bà chết chừng Islam ở đây thưa được như thế này tại khán cái tôi tại chết chui kia